គ្រាផ្ដាំស្នេហ៍គឺជាការរងចាំស្នេហ៍ហាគឺជាទុនកម្មដែលគ្មានអ្នករំលែងទងដឹងមុនថាគ្មានលទ្ធផលក៏ត្រដងក៏ហត់ទាំងទឹកលែចង់កុំដោអូនយំយេរងចាំចំណែកគេរលុបស្នេហាដល់ពីបាក់ជួយតទួលព្រោះអើនិតពេលបេះដូងបានជិតស្និទ្ធគេក៏វិលត្រឡប់បងមើលដឹងថាពេលនឹងគេភ្ញាក់ខ្លួនដឹងថាស្ងួនពេលគេវិលវិញអារម្មណ៍មិនស្ងប់ស្នេហាយើងដល់ពេលចប់តែអូនខំប្រឹងបន្លប់ព្រោះខ្លាចបងយំបងនេះជាចំណែងលឹងគឺបងម្នាក់នេះឲ្យអូនទៅគល់ថាទឹកភ្នែកអូនដែលហូរកាត់ពូថាអូនជាលើកចុងក្រោយឲ្យអូនទៅគេវិញបងចំណែងលឹងអូនជ្រើសគេចុងបងចំណែងលើគួរតែចាក់ចេញចាក់ចេញពីស្នេហ៍ពិតដែលបងចង់ចាញ់បងពេញស្នេហ៍ពិតអូBut.
không. Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn.
អរគុណ